ជម្រាបសួរយើងបន្តសិក្សាពាក្យដែលទាក់ទងទៅនឹងវិទ្យាសាស្ត្រនយោបាយនិងទំនាក់ទំនងការទូតពាក្យនេះគឺចលនាមិនចូលបក្សសម្ព័ន្ធ Mouvement des non alignés ចលនាមិនចូលបក្សសម្ព័ន្ធឬក៏ជាភាសាបារាំងដែលយើងហៅថា Mouvement des non alignés មានន័យថានិន្នាការនយោបាយនៃប្រទេសកំពុងអភិវឌ្ឍមួយចំនួនដែលប្រកាសថាមិនចូលក្នុងប្លុកនយោបាយណាមួយចលនានេះត្រូវបានបង្កើតជាផ្លូវការនៅទីក្រុងបែលក្រាដនៅឆ្នាំ1961ក្រោមគំនិតផ្តួចផ្តើមរបស់ប្រធានាធិបតីយូហ្គោស្លាវីស៊ូស៊ីបូហ៊ូស្ទីតូនាយករដ្ឋមន្ត្រីឥណ្ឌាចាវ៉ាអាឡាណេហ៊ូប្រធានាធិបតីអេហ្ស៊ីបហ្គាម៉ាអាប់ដែលណាហ្ស៊ែរប្រធានាធិបតីហ្គាណាខ្វាំឃ្រូម៉ាប្រធានាធិបតីឥណ្ឌូនេស៊ីអាម៉េតស៊ូកាណូនិងអធិរាជអេធ្យូពីអៃសេឡេស៊ីចលនានេះមានគោលបំណងធានាឯករាជ្យជាតិអធិបតេយ្យបូរណភាពទឹកដីនិងសន្តិសុខនៅបណ្ដារដ្ឋជាសមាជិកក្នុងការតស៊ូប្រឆាំងចក្រពត្តិនិយមអាណានិគមនិយមអាណានិគមនិយមបែបថ្មីការប្រកាន់ពុទ្ធសាសន៍និយមនិងរាល់ទម្រង់នៃការឈ្លានពានការកាន់កាប់ការគ្រប់គ្រងការជ្រៀតជ្រែកឬអនុត្តរភាពក៏ដូចជាការប្រឆាំងនឹងមហាអំណាចនិងប្លុកនយោបាយច្បាប់អន្តរជាតិ Droit International ជាប្រព័ន្ធនៃវិធានស្តីពីសិទ្ធិនិងភារកិច្ចរបស់រដ្ឋនានានៅក្នុងទំនាក់ទំនងរវាងរដ្ឋទាំងនោះច្បាប់អន្តរជាតិផ្អែកលើទស្សនៈទាននៃសមភាពនិងអធិបតេយ្យរបស់រដ្ឋនានានិងផ្អែកទាំងស្រុងទៅលើការព្រមព្រៀងរវាងរដ្ឋទាំងនោះម្យ៉ាងទៀតច្បាប់អន្តរជាតិគឺជាសំណុំនៃគោលការណ៍និងវិធានដែលគ្រប់គ្រងលើសិទ្ធិនិងភារកិច្ចរបស់រដ្ឋនានាអង្គការអន្តរជាតិនានានិងមនុស្សទូទៅនៅក្នុងទំនាក់ទំនងរបស់ពួកគេនៅលើពិភពលោកច្បាប់អន្តរជាតិផ្ដល់នូវមគ្គុទ្ទេសក៍សម្រាប់សកម្មភាពរបស់រដ្ឋជាសមាជិកនិងផ្ដល់នូវវិធីសាស្ត្រសម្រាប់ដោះស្រាយជម្លោះរវាងរដ្ឋនានាដោយសន្តិវិធីនិងដោយយោងតាមបទដ្ឋានដែលបានយល់ស្របទាំងអស់គ្នាជាជាងការប្រើកម្លាំងបាយឆ្វេងនិយម Gauchisme ឆ្វេងនិយមគឺជានិន្នាការឬមនោគមវិជ្ជានយោបាយដែលនិយមកំណែទម្រង់ជ្រុលនិងនិយមការធ្វើបដិវត្តដើម្បីផ្លាស់ប្តូរសណ្ដាប់ធ្នាប់សង្គមក្នុងគោលបំណងពង្រីកសេរីភាពនិងសុខុមាលភាពសង្គមសម្រាប់ប្រជាជនដែលប្រយុទ្ធតស៊ូប្រឆាំងនឹងវិសមភាពសង្គមហើយប្រកាន់យកគោលការណ៍សមភាពនៅក្នុងវិស័យសេដ្ឋកិច្ចនិន្នាការឆ្វេងនិយមប្រកាន់គោលការណ៍អន្តរកម្មរបស់រដ្ឋតាមរយៈការដាក់បទបញ្ជានិងជាតុលាការកម្មជាដើមគេអាចកំណត់ឆ្វេងនិយមបានតាមរយៈការដឹកនាំសង្គមការគ្រប់គ្រងរដ្ឋសេដ្ឋកិច្ចនិងនយោបាយជាតិនិយម Nationalism ការលើកតម្កើងជាតិសាសន៍ខ្លួនឯងឲ្យដាច់គេការឲ្យតម្លៃទាបជាងខ្លួនដល់ជាតិសាសន៍ដទៃដែលជារដ្ឋឯករាជ្យដូចគ្នាលើពីនេះទៀតជាតិនិយមគឺជាការធ្វើឲ្យមានមនោសញ្ចេតនាចំពោះជាតិយ៉ាងពុះកញ្ជ្រោលការស្រឡាញ់ជាតិរបស់ខ្លួននៅក្នុងមហិច្ឆតាហើយនៅពេលខ្លះរហូតដល់ស្អប់និងរើសអើងជាតិសាសន៍ដទៃទៀតជាតិស្មៅជាតិទាំងរើស Combattre le mal à la racine ពាក្យប្រើប្រាស់ជាសកលក្នុងរបបផ្ដាច់ការដោយឡែកក្នុងសង្គមខ្មែរពាក្យនេះបានយកមកប្រើពេញនិយមក្នុងអនុវត្តក្នុងរបបកម្ពុជាប្រជាធិបតេយ្យ1975 1979តាមន័យត្រង់ដើម្បីកុំឲ្យស្មៅដោះសារជាថ្មីគេត្រូវជីកយកទាំងរឹសតាមន័យនយោបាយបើគេយល់ក្រុមណាឬបុគ្គលណាមួយដែលជាគូប្រជែងឬគូប្រឆាំងមិនពេញចិត្តទៅនឹងមនោគមវិជ្ជារបស់គេត្រូវគេកំទេចចោលទាំងអស់ដើម្បីកុំឲ្យប្រឆាំងតបតមកវិញជំងឺទូឯកអេកូទីស្មាជាទស្សនៈអាត្មានិយមបុគ្គលនិយមដែលប្រកាន់ថាមានតែខ្លួនទេដែលល្អដាច់គេលើសគេហត់គេ
ជាអ្នកសំខាន់ឬអស្ចារ្យជាងគេប្រសិនបើពុំមានវត្តមានរបស់ខ្លួនទេពុំមាននរណាផ្សេងអាចជំនួសខ្លួនបានឡើយជំនួយស្មារតី Aide de mémoire ជាលិខិតដែលប្រគល់ឬផ្ញើជូនបន្ទាប់ពីមានកិច្ចសន្ទនាការទូតមួយដើម្បីជៀសវាងការយល់ច្រឡំគ្នាទាក់ទងទៅនឹងសេចក្តីថ្លែងការណ៍នៅពេលសន្ទនាជាមួយគ្នាឧទាហរណ៍ជំនួយស្មារតីស្តីពីការផ្តល់គ្រូបង្ហាត់កីឡារបស់ប្រទេសជប៉ុនមកបង្ហាត់កីឡាករកម្ពុជាតុល្យភាពអំណាច Equilibre du pouvoir ជាការបែងចែកអំណាចនៃរដ្ឋនិងរដ្ឋឬបកសម្ព័ន្ធនិងសម្ព័ន្ធមិត្តដែលប្រឆាំងគ្នាហើយការបែងចែកនេះមិនមានរដ្ឋឬបកសម្ព័ន្ធណាមួយមានប្រៀបជាងរដ្ឋឬបកសម្ព័ន្ធណាមួយទេឧទាហរណ៍សហរដ្ឋអាមេរិកនិងសហភាពសូវៀតបានរក្សាឲ្យមានតុល្យភាពអំណាចក្នុងការប្រើប្រាស់ចំនួនអាវុធនុយក្លេអ៊ែរស្មើគ្នានៅក្នុងទសវត្សរ៍70 80នៃសតវត្សរ៍ទី20ដែលបានជួយធ្វើឲ្យមានសន្តិភាពនៃតុល្យភាពអំណាចខាងយោធាទណ្ឌកម្មច្បាប់សង្គ្រាម Sanction en application des lois de guerre ជាវិធានការផ្លូវច្បាប់ស្តីពីការដាក់ទោសចំពោះអ្នកដឹកនាំរដ្ឋឬក្រុមមនុស្សណាមួយដែលមិនគោរពច្បាប់សង្គ្រាមអន្តរជាតិក្នុងការធ្វើសង្គ្រាមច្បាប់អន្តរជាតិជារឿយៗត្រូវបានគេរិះគន់ដោយហេតុថាគ្មានការដាក់ទណ្ឌកម្មជាការពិតណាស់បើប្រៀបធៀបទៅនឹងច្បាប់របស់រដ្ឋច្បាប់អន្តរជាតិមានការដាក់ទណ្ឌកម្មតិចតួចណាស់ច្បាប់សង្គ្រាមជាញឹកញាប់ត្រូវបានគេរំលោភបំពានប៉ុន្តែច្បាប់អន្តរជាតិពុំមានមធ្យោបាយណាមួយដែលបង្ខំឲ្យរដ្ឋទាំងអស់ប្រតិបត្តិតាមច្បាប់នេះឡើយជាទូទៅនៅក្នុងករណីប្រទេសមហាអំណាចជាអ្នកបង្កសង្គ្រាមប្រទេសនោះមិនត្រូវបានគេដាក់ទណ្ឌកម្មនោះទេផ្ទុយទៅវិញប្រទេសទូតាចនឹងទុនខ្សោយតែងតែរងការដាក់ទណ្ឌកម្មសង្គ្រាមទឹកដីអាណានិគមកូឡូនីជាទឹកដីរបស់ប្រទេសមួយដែលមានអំណាចទុនខ្សោយត្រូវបានគ្រប់គ្រងដោយរដ្ឋបរទេសមួយដែលមានអំណាចខ្លាំងជាងនៅចុងសតវត្សរ៍ទី19ប្រទេសកម្ពុជាវៀតណាមឡាវគឺជាទឹកដីអាណានិគមរបស់ប្រទេសបារាំងធម្មនុញ្ញ Charter ក្រមឬលិខិតតបកនានាដែលមានលក្ខណៈផ្លូវការក្នុងការបង្កើតអង្គការអន្តរជាតិណាមួយឬស្ថាប័នណាមួយធម្មនុញ្ញអង្គការសហប្រជាជាតិធម្មនុញ្ញអាជ្ញាធរជាតិប្រឆាំងនឹងជំងឺអេដស៍ធម្មនុញ្ញគណៈកម្មាធិការអូឡាំពិកអន្តរជាតិនយោបាយ Politica វិធីសាស្ត្រសិល្បៈបច្ចេកទេសក្នុងការដឹកនាំគ្រប់គ្រងរដ្ឋឬរដ្ឋាភិបាលតាមនេះយើងអាចសង្កេតឃើញថាពាក្យនយោបាយមានទំនាក់ទំនងយ៉ាងជិតស្និទ្ធទៅនឹងរដ្ឋមានន័យថានៅពេលមានព្រំសីមាឬបូរីនៅពេលនោះការគ្រប់គ្រងនយោបាយគឺជាកិច្ចការដែលទាក់ទងទៅនឹងមនុស្សនៅក្នុងរដ្ឋឬបូរីឧទាហរណ៍នៅដើមសតវត្សរ៍ទី1នៃគ្រិស្តសករាជប្រទេសកម្ពុជាបានបង្កើតទៅជារដ្ឋដែលមានការគ្រប់គ្រងតាមបែបនយោបាយដែលមានក្សត្រីលាវជីជាប្រមុខរដ្ឋនយោបាយកលយុគ Politique chaotique ស្ថានភាពវឹកវរទាំងឡាយដែលបង្កើតឡើងដោយអ្នកដឹកនាំឬអ្នកនយោបាយក្នុងសម័យកាលណាមួយក្នុងគោលបំណងដណ្ដើមយកអំណាចឬដោះដូរអំណាចតាមរយៈមហាជននិងតាមមធ្យោបាយផ្សេងទៀតឧទាហរណ៍នៅថ្ងៃទី20ខែមីនាឆ្នាំ2003សហរដ្ឋអាមេរិកបានធ្វើសង្គ្រាមបណ្តេញលោកសាដាមហ៊ូសេនប្រធានាធិបតីប្រទេសអ៊ីរ៉ាក់ចេញពីអំណាចដោយចោទប្រកាន់ថាបានផលិតអាវុធនុយក្លេអ៊ែរអាវុធគីមីនិងដឹកនាំប្រទេសផ្ដាច់ការទុយទៅវិញតាមរយៈរបាយការណ៍សង្កេតជាក់ស្ដែងរបស់ភ្នាក់ងារជំនាញអង្គការសហប្រជាជាតិគេពុំបានរកឃើញភស្តុតាងណាមួយបញ្ជាក់ថាប្រទេសអ៊ីរ៉ាក់បានផលិតអាវុធដូចជាការចោទប្រកាន់នោះទេនយោបាយការ៉ុតនិងដំបង Politique de la carotte et du bâton នយោបាយប្រើប្រាស់ការទូតផងនិងកម្លាំងផងក្នុងពេលតែមួយតាមគ្រប់រូបភាពដែលអាចធ្វើទៅបានរួមមានការចរចាការផ្តល់ជំនួយការដាក់ទណ្ឌកម្មសេដ្ឋកិច្ចការផ្តាច់ទំនាក់ទំនងការទូត
និងការប្រើកម្លាំងយោធាជាដើមនាយកបាការ៉តនិងដំបងរបស់អង្គការសហប្រជាជាតិចំពោះប្រទេសអ៊ីរ៉ង់អំពីបញ្ហាអាវុធនុយក្លេអ៊ែរនយោបាយចម្រុះពណ៌ Politique multicolore នយោបាយដែលទទួលយកមនោគមវិជ្ជានយោបាយគ្រប់និន្នាការក្នុងទិសដៅបង្ហាញពិភពលោកថាខ្លួនមិនរើសអើងនិន្នាការនយោបាយក្រោយពីការបង្កើតបក្សសម្ព័ន្ធស៊ីអាតូនៅថ្ងៃទី8ខែកញ្ញាឆ្នាំ1954ប្រទេសកម្ពុជាបានប្រកាសជាប្រទេសអព្យាក្រឹតមិនចូលបក្សសម្ព័ន្ធក្រោមនយោបាយនេះប្រទេសកម្ពុជាបានប្រើប្រាស់នយោបាយចម្រុះពណ៌ដើម្បីអាចទទួលបានជំនួយពីចិនរុស្ស៊ីអាមេរិកនយោបាយទន់ភ្លន់ Politique flexible នយោបាយការទូតដែលប្រើប្រាស់ក្នុងការធ្វើទំនាក់ទំនងដែលមានលក្ខណៈប្រុងប្រយ័ត្នដោយធ្វើការសិក្សាស៊ីជម្រៅទៅលើអរិយធម៌របស់ប្រទេសក្រុមឬបុគ្គលនោះជាមុនសិនមុននឹងធ្វើទំនាក់ទំនងទៅលើបញ្ហាណាមួយនយោបាយទន់ភ្លន់នេះក៏គេអាចប្រើប្រាស់សម្រាប់ធ្វើការដោះស្រាយនយោបាយផ្ទៃក្នុងផងដែរឧទាហរណ៍ការដោះស្រាយជម្លោះបញ្ហានៅមជ្ឈមបូព៌ាសហរដ្ឋអាមេរិកបានប្រើប្រាស់នយោបាយទន់ភ្លន់ដើម្បីសិក្សាទៅលើទំនៀមទម្លាប់ប្រពៃណីរបស់មជ្ឈមបូព៌ាដែលមិនប្រើប្រាស់ច្បាប់អន្តរជាតិឬការទូតទាំងស្រុងទេការជប់ការនយោបាយក្រោយពីការបោះឆ្នោតឆ្នាំ2003អស់រយៈពេល1ឆ្នាំមកសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រើប្រាស់នយោបាយទន់ភ្លន់ដើម្បីចូលចរចាជាមួយនឹងដៃគូហ៊ុនសែនពេកនយោបាយបង្កក gel politique នយោបាយដែលផ្ដាច់ទំនាក់ទំនងជាមួយប្រទេសណាមួយឬក្រុមណាមួយដែលបានប៉ះពាល់ផលប្រយោជន៍ដល់ប្រទេសឬក្រុមនោះនយោបាយបង្កក់គឺមានន័យថាបញ្ឈប់ទំនាក់ទំនងការបរទេសការទូតនិងផ្នែកសេដ្ឋកិច្ចនយោបាយនេះកើតឡើងតែនៅក្នុងរយៈពេលណាមួយដែលភាគីទាំងសងខាងមិនទាន់ឯកភាពឬស្រស់ស្រួលគ្នានៅថ្ងៃទី8ខែសីហាឆ្នាំ2008ក្រោយពីមានទំនាស់រវាងសហព័ន្ធរុស្ស៊ីនិងจอร์เจียបានធ្វើឲ្យសហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិកបង្កក់ទំនាក់ទំនងជាមួយរុស្ស៊ីអរុស៊ីវិញបានឆ្លើយតបទៅនឹងសហគមន៍អឺរ៉ុបទៅធ្វើនយោបាយបង្កក់វិញតាមរយៈការផ្តាច់ការផ្គត់ផ្គង់ថាមពលអ៊ូស្មានដែលចោទអ៊ុយក្រែនថាបានបូមយកអ៊ូស្មានប្រឆាំងពីកិច្ចព្រមព្រៀងដែលធ្វើឲ្យទំនាស់នេះកាន់តែមានសភាពប្រឈមដាក់គ្នាកាន់តែតានតឹងឡើងរវាងរុស្ស៊ីនិងអឺរ៉ុបរហូតដល់ថ្ងៃទី18មេសា2009ទើបមានជំនួបទ្វេភាគីរវាងនាយករដ្ឋមន្ត្រីអ៊ុយក្រែននិងនាយករដ្ឋមន្ត្រីសហព័ន្ធរុស្ស៊ីដើម្បីធ្វើការដោះស្រាយបញ្ហានេះដែលមានការចូលរួមពីប្រទេសបារាំងអ៊ីតាលីអេស្ប៉ាញអាល្លឺម៉ង់ផងដែរនយោបាយអត្តឃាត Politique suicidaire បុគ្គលឬក្រុមនយោបាយណាមួយដែលគេបង្កើតឡើងគ្មានមូលដ្ឋានរឹងមាំហើយត្រូវទទួលបរាជ័យនិងបាត់ឈ្មោះពីក្នុងបញ្ជីគណៈបកនយោបាយទៅវិញក្រោយពីមានការប្រកួតប្រជែងបទដ្ឋានសង្គ្រាមដូចរ៉ាឌីឡាហ្គែរវិធានទាំងឡាយណាដែលមានចែងនៅក្នុងច្បាប់អន្តរជាតិនិងអនុសញ្ញាអន្តរជាតិស្តីពីសិទ្ធិនិងកាតព្វកិច្ចរបស់ភាគីពាក់ព័ន្ធនឹងសង្គ្រាមសិទ្ធិកាតព្វកិច្ចដែលភាគីពាក់ព័ន្ធទៅនឹងសង្គ្រាមត្រូវគេគោរពពេលធ្វើសង្គ្រាមមានដូចខាងក្រោមអំឡុងពេលមានសង្គ្រាមការសម្លាប់ជនស៊ីវិលគ្មានអាវុធដោយចេតនាមិនត្រូវបានអនុញ្ញាតឡើយ2ទាហានម្ខាងមិនអាចសម្លាប់ឬធ្វើឲ្យរបួសដល់ទាហានម្ខាងទៀតដែលបានចោះចោលហើយនោះទេ3មន្ទីរពេទ្យមិនត្រូវបានប៉ះពាល់ឬវាយប្រហារទេក្នុងពេលមានសង្គ្រាម4ឆ្លើយសឹកមិនត្រូវបានគេប្រព្រឹត្តដោយអមនុស្សធម៌ឬធ្វើទារុណកម្មទេ5ការចាប់យកឬសម្លាប់ចំណាប់ខ្មាំងមិនត្រូវបានអនុញ្ញាតឡើយ6ទាហានត្រូវពាក់ឯកសណ្ឋានដើម្បីឲ្យគេបានស្គាល់អត្តសញ្ញាណច្បាស់លាស់ជៀសវាងការច្រឡំជាមួយនឹងជនស៊ីវិល7សមរភូមិត្រូវធ្វើឲ្យឆ្ងាយពីតំបន់ទីក្រុងដែលមានប្រជាជនរស់នៅ8នៅពេលត្រូវវាយប្រហារទៅលើទីក្រុងត្រូវទុកពេលវេលាសម្រាប់ជម្លៀសជនស៊ីវិលចេញ9ជនស៊ីវិលស្លូតត្រង់ត្រូវទទួលការគាំពារបទល្មើសសង្គ្រាម crime de la guerre ការរំលោភខាងយោធាទៅលើបទដ្ឋាននៃការធ្វើសង្គ្រាមឬមានសកម្មភាពឃោរឃៅ
ការធ្វើទុកបុកម្នេញនៅក្នុងពេលធ្វើសង្គ្រាមបទល្មើសសង្គ្រាមរួមមានការប្រើប្រាស់អាវុធដែលហាមឃាត់ការមិនយកចិត្តទុកដាក់ដល់អ្នកជំងឺឬអ្នករបួសការរំលោភបំពានរថយន្តដែលមានទង់ឬសញ្ញាកាកបាទក្រហមការបំពានដែលមិនដោះលែងអ្នកទោសឬដោយបាត់ជបាញ់គ្នាការសម្លាប់ចំណោមខ្មាំងការសម្លាប់រង្គាលជនមិនមែនស៊ីវិលឬប្រចាំមិត្តដែលបានចុះចូលការបំផ្លាញនាវាចម្បាំងដែលមិនបានយកអ្នកដំណើរឬបុគ្គលិកនាវាទៅដាក់កន្លែងមានសុវត្ថិភាពការទម្លាក់គ្រាប់បែកទៅលើទីកន្លែងដែលគ្មានរបងការពារអ្វីទាំងអស់ឬអគារនានាដែលមិនមែនជាគោលដៅខាងយោធាបាតុកម្ម manifestation អំពើជាក់ស្តែងការធ្វើឲ្យដឹងឬឲ្យឃើញប្រកាសការលើកគ្នាដើរដង្ហែជាក្បួនដើម្បីសម្ដែងសេចក្តីមិនពេញចិត្តចំពោះអំពើអ្វីមួយឬទទូចសុំស្រោះគ្នាឲ្យសម្រេចផលប្រយោជន៍អ្វីមួយតាមសេចក្តីពេញចិត្តរបស់ក្រុមខ្លួនបបសិទ្ធិការទូត privilege diplomatique សិទ្ធិទាំងឡាយដែលរដ្ឋម្ចាស់ផ្ទះផ្ដល់ជូនសកម្មភាពការងាររបស់បេសកកម្មការទូតទាំងនោះដើម្បីដោះស្រាយបំបត្តិភាពសំញាំរដ្ឋបាលទូទៅនៅក្នុងរដ្ឋម្ចាស់ផ្ទះដូចជាការលើកលែងការបង់ពន្ធដីរបស់ស្ថានទូតពន្ធលើវិវត្តរបស់បុគ្គលិកស្ថានទូតការនាំចូលសម្ភារៈនិងយានជំនិះសម្រាប់ស្ថាបនិកស្ថានបេសកកម្មនិងបុគ្គលិកផ្ទាល់ខ្លួនឬការបង់ពន្ធជាបន្ទុករបស់រដ្ឋម្ចាស់ផ្ទះបេសកកម្មការទូតមីសជុងឌីប្លូម៉ាទិកស្ថានតំណាងផ្លូវការរបស់ប្រទេសមួយប្រចាំនៅទីនេះនៃប្រទេសមួយទៀតហើយបេសកកម្មនេះអាចបង្កើតឡើងបានលុះត្រាតែមានការព្រមព្រៀងគ្នាជាមួយនឹងប្រទេសទាំងពីរប្រជាជាតិណាសជុងក្រុមមនុស្សដែលរស់នៅលើទឹកដីមួយស្ថិតនៅក្រោមការគ្រប់គ្រងរបស់រដ្ឋាភិបាលមួយមានសញ្ជាតិនិងភាសាផ្លូវការតែមួយមានវប្បធម៌ដូចគ្នាឬផ្សេងគ្នាទំនៀមទម្លាប់ប្រហាក់ប្រហែលគ្នាមានប្រវត្តិសាស្ត្រតាក់ទងរវាងជាតិសាសន៍ដែលរស់នៅជាមួយគ្នាផ្ដាច់ការអាប់ស៊ូលូបញ្ញត្តិដែលស្ដែងពីបុគ្គលដែលធ្វើឡើងដោយមិនចំណោះទៅលើអ្វីមួយ